ជាសូរសំឡេងសាដៀវឬសៃដៀវហៅតាមសំនៀងភាសាសៀមបានសេចក្តីថាខ្សែទូលឬខ្សែតែមួយអ្នកមួយចំនួននិយាយលាយភាសាគ្នាថាខ្សែដៀវចំណែកអ្នកនិយមខ្មែរសុទ្ធច្រើនតែហៅថាឧបករណ៍ខ្សែមួយបើមិនដូច្នោះទេគេក៏ហៅតាមបាលីសំស្ក្រឹតថាឯកតន្ត្រីលោកលោកចាន់ឆៃដែលជាភាសាថៃបានបញ្ជាក់ពីការហៅឈ្មោះឧបករណ៍នេះយ៉ាងដូចនេះខ្សែដៀវនឹងមិនមែនពាក្យខ្មែរទេគឺពាក្យមកពីពាក្យសៀមខ្មែរយើងថាខ្សែការពិតសៀមគេអត់ប្រើពាក្យខ្សែនឹងទេគេពាក្យពិតរបស់គេគឺពាក្យខ្សែខ្សែបានសេចក្ដីថាខ្សែហើយដៀវគឺមួយគត់មកហ្នឹងគេហៅមួយគត់ខ្សែដៀវនឹងខ្មែរយើងដែលចេះតែយាមកក៏ទៅខ្សែដៀវទៅវិញទៅតែប៉ុណ្្នឹងទេយោងតាមសិភៅតន្ត្រីនៅប្រទេសខ្មែរអ្នកស្រីកៅណារំស្វះស្វែងចងក្រងបោះពុំជាសិភៅនៅឆ្នាំ2011បានសរសេរបញ្ជាក់ថាឧបករណ៍ខ្សែមួយនេះជាមរតករបស់បុព្វបុរសខ្មែរមានផុសតាងចម្លាក់ឆ្លាក់តាមប្រាសាទបុរាណមួយចំនួនរបស់ខ្មែរផងជាតឹកតាងស្រាប់ជាពិសេសនៅលើចម្លាក់ផ្ដែរតាំងនៅសារមន្ទីរជាតិតាំងពីរចនាបថសម្បូរព្រៃគុកសតវត្សទី7ទន្ទឹមនឹងគ្នានេះគ្រូបង្រៀននៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញនិងជាអ្នកស្រាវជ្រាវខាងសិល្បៈនិងតន្ត្រីអ្នកគ្រូព្រំស៊ីសុផាន់ថាសូមរៀបរាប់ត្រួសត្រាសពីទម្រង់រូបរាងរបស់ឧបករណ៍ភ្លេងខ្សែមួយនេះឧបករណ៍ខ្សែមួយគឺគេធ្វើអំពីផ្លែឃ្លោកទុំចាគេយកឃ្លោកមូលជាដំបូងគេយកផ្លែឃ្លោកទុំនោះដែលអាចស្ងួតល្មមមកធ្វើជាប្រអប់សូរប្រអប់សូរនោះគឺគេអត់មានពីស្បែកទេហើយដងរបស់ខ្សែមួយនោះគឺធ្វើអំពីឈើមានប្រវែងដែលប្រហែលប្រមាណជា8តឹក0.80ហើយនៅខាងចុងដងនោះគេមានធ្វើជារាងកោងបន្តិចមានសន្តានដូចជាពស់លួនបើសិនជារាងមើលទៅឃើញមានថាប្រកបដូចជាចម្លាក់អញ្ចឹងយ៉ាងល្អនៅខាងចុងនោះហើយវាដូចជាមានជារាងក្បាលនាគបើកពពាអញ្ចឹងដែរនៅខាងចុងហើយនៅខាងត្រង់ខាងចុងនោះនៅចម្លាក់ក្បាច់នោះមិនមែនជាឈើសាច់តែមួយជាមួយនឹងដងទេគឺជាឈើដែលគេឆ្លាក់ហើយរួចយកមកផ្សុកបញ្ចូលជាមួយនឹងដងដែលគេហៅថាញួនឬក៏គេហៅថាប្រគៀននៅក្នុងញួនឬក៏ប្រគៀននេះគឺគេធ្វើសាច់ខុសគ្នាហើយគេយកមកផ្សុកបញ្ចូលក្នុងឧបករណ៍ខ្សែដែលយកមកធ្វើជាឧបករណ៍ខ្សែមួយនឹងគេធ្វើអំពីស្ពាន់ហើយយកវាមកចងសន្ធឹងបណ្ដោយតាមដងនឹងភ្ជាប់ទៅនឹងប្រលួតឯប្រអប់សូរវិញគឺគេភ្ជាប់ទៅនឹងដងដងមានខ្សែបញ្ចូលទៅតាមរុនផ្លាយឃ្លោកចាស់ហើយភ្ជាប់ទៅនឹងកលាស់ពីខាងក្នុងកលាស់នឹងគឺគេអាចមូលដើម្បីបង្កើតសូរនឹងឲ្យទៅតឹងក៏បានឬក៏ធូក៏បាននៅលើដងនោះគេសកជាចង្កំមានចង្កំនោះគឺគេអាចរូតទៅដែលគេធ្វើពីស្បែកឬក៏ពីផ្លាស្ទិកដែលសម្រាប់ជួយសម្រួលដៃឆ្វេងដែលពេលដែលយើងរត់ចុះរត់ឡើងនឹងកុំឲ្យវារអិលនៅពេលដែលបាត់ដៃរបស់យើងវាបែកញើសអញ្ចឹងវារត់ចុះរត់ឡើងទៅវារអិលចំពោះពលួតវិញគេមានបញ្ចុះឆ្អឹងហើយមានឆ្លាក់ក្បូរក្បាច់ជាលម្អនៅខាងក្បាលធំត្មែងនេះគេធ្វើឲ្យមានធំត្មែងសមទៅនឹងដងរបស់វាជាពិសេសនៅប្រអប់សូរវិញគេធ្វើពីផ្លែឃ្លោកនោះគឺមើលទៅហាក់ដូចជាឃ្លោកក្តឹបតូចដែលដុះចេញអែបជាមួយនឹងផ្លែធំដែលជាប្រអប់សូរចាដែលគេដាក់នឹងដើម្បីឲ្យវាមានសម្លេងនោះខ្ទរឡើងល្អចាតើឧបករណ៍ភ្លេងខ្សែមួយធ្វើពីខ្សែអ្វីអ្នកគ្រូព្រំស៊ីសុផាន់ថាពន្យល់ពេលសម័យមុនគឺគេប្រើសូត្រសរសៃសូត្រដឹកមកធ្វើខ្សែប៉ុន្តែនៅក្នុងសម័យឥឡូវនេះគេប្រើខ្សែលួសយកមកជំនួស
មគ្គុទ្ទេសក៍ទេសចរនៅសៀមរាបលោកលងតូនដែលតែងតែដំណើរប្រាប់ភ្ញៀវទេសចរបរទេសពីឧបករណ៍ភ្លេងខ្មែរនៅតាមចិញ្ចាំងប្រាសាទបុរាណគិតថាខ្សែមួយនោះពីបុរាណឡើយទំនងជាអាចធ្វើពីស្បែកសត្វផងមកទៅអ្នកខ្លះគេថាខ្សែលោហៈខ្សែស្ពាន់នឹងគេចេះធ្វើមកតាំងពីដើមអើយមកហើយប៉ុន្តែលឺពាក្យចាមរាមខ្លះទៀតគេថាគេធ្វើអំពីស្បែកគេសម្លាប់គួតវាយ៉ាងម៉េចទេឮថាប្រើបានដូចគ្នាឧបករណ៍ភ្លេងចាស់មួយនេះគឺលោកគ្រូព្រៀបចាមរាមគ្រូបង្រៀននៅសាលារចនាបានសរសេរអត្ថបទមួយដាក់ចុះផ្សាយនៅ website YouSouthor បើតាមលោកគ្រូចាមរាមក្រៅពីផ្ោះតាំងចម្លាក់នៅប្រាសាទសំបូរព្រៃគុកសតវត្សទី7គេក៏ឃើញមានចម្លាក់រូបឧបករណ៍ខ្សែមួយនេះនៅប្រាសាទបាយ័នសតវត្សទី12មានជាច្រើនកន្លែងដែរតាមប្រភពដដាលគឺនៅប្រាសាទអង្គរវត្តក៏មានឆ្លាក់រូបឧបករណ៍ភ្លេងខ្សែមួយនេះតែទំនងជាឆ្លាក់បង្ហើយនៅពេលក្រោយមកទេនាសម័យកណ្ដាលគឺអំឡុងសតវត្សទី16ផ្ោះតាំងនៅប្រាសាទបារានគឺត្រូវមគ្គុទ្ទេសក៍ទេសចរនៅខេត្តសៀមរាបលោកលងតូនតែងតែណែនាំប្រាប់ភ្ញៀវបរទេសពីឧបករណ៍ភ្លេងខ្សែទូលមួយនេះស្ទើរតែមិនលុះពេលកន្លងមកហ្នឹងខ្ញុំតែងតែប្រាប់ភ្ញៀវណារឿងឧបករណ៍ភ្លេងហ្នឹងជាពិសេសតាក់ទងនឹងជញ្ជាំងប្រាសាទហ្នឹងគឺចាប់អារម្មណ៍ខ្លាំងជាងគេពិនហើយនឹងសាឌីវរឿងសាឌីវនេះក៏បានបញ្យលតាក់ទងទៅនឹងឧបករណ៍ហើយភ្លេងខ្មែរយើងហ្នឹងរឿងហេតផលដែលគាត់តែងតែឃើញជាលេងតាមមុខប្រាសាទមានត្រខ្សែ2ត្រសោត្រឆេត្រអ៊ូហ្នឹងហើយនឹងតាខេខឹមហ្នឹងខ្ញុំគិតថាហ្នឹងវាជាឥទ្ធិពលវប្បធម៌របស់អាស៊ីអញ្ចឹងយើងក៏បញ្យលគាត់ហ្នឹងហោហែតាក់ទងទៅនឹងរឿងឧបករណ៍គេហៅថាអូតង់ទិកណាក៏ភ្លេងខ្មែរដែលយើងប្រើពីដើមអើយមកហ្នឹងនៅក្នុងវងអរិយឬក៏ក្នុងភ្លេងអាពាហ៍ពិពាហ៍ហ្នឹងគឺមានឧបករណ៍សំខាន់សំខាន់ហ្នឹង5 6មុខហ្នឹងចាប៉ីដងវែងប៉ីអត្រខ្សែ3ហ្នឹងណាហើយនឹងសាឌីវជាមួយឈឹងរួមទាំងស្គរស្គរដៃហ្នឹងបាទអ្នកគូទេសទេសចរភាសាបារាំងរូបនេះប្រៀបទៅនឹងប្រទេសដទៃនៅអឺរ៉ុបក៏គេមានឧបករណ៍ភ្លេងស្រដៀងគ្នានេះដែរសាឌីវគឺមានឃើញប្រើនៅប្រេស៊ីលនៅអីដែរគេហៅបារាំងបូបើខាងបូនឹងគឺឧបករណ៍ខ្សែមួយដែរតែគេប្រើចង្កឹះឬក៏កូនរំពាត់តូចមួយនោះសម្រាប់គោះវាណាតែខ្មែរយើងប្រើកញ្ចក់ដៃសម្រាប់កេះនៅស្រុកខ្មែរដោយគ្រប់គ្នាទូទៅជ្រាបស្រាប់ថាសតវត្សទី20មានកវីក្រមងយដ៏ល្បីល្បាញគឺលោកប្រគំតន្ត្រីខ្សែទូលមួយនេះលោកជ្រៀងកំណាបណ្ដាលោកលេងសាឌីវនេះបណ្ដាអ្នកគ្រូព្រំស៊ីសុផាន់ថាពន្យល់បន្ថែមនៅទីសំដែងតន្ត្រីករត្រូវផ្អឹបឬបង្ហើបសម្បកឃ្លោកចុះឡើងចុះឡើងដោយផ្អឹបទៅនឹងដើមទ្រូងដើម្បីឲ្យមានសូរញ័រហើយគេកេះដោយប្រើកញ្ចក់ធ្វើពីស្ពាន់ដែលពាក់នឹងនាងដៃខាងឆ្វេងនោះដោយការផ្លាស់ប្ដូរចេញជាសាច់បត់យល់ទៅតាមដៃស្ដាំនិងដៃឆ្វេងដែលរត់ស្របគ្នាចុះឡើងចុះឡើងឯផ្នែកកណ្ដាលនៃម្រាមចង្អុលដៃចាំមានតួនាទីទប់បន្ថើបន្ថើឲ្យមានសូរដែលគេហៅថាផ្ដិតឬដើម្បីឲ្យមានសូរនឹងសំឡេងតុំតុំដែលគេសូរដល់ល្អពីរោះសតវត្សទី21លោកម៉ាក់អាយុធជាកវីញ៉ុនពុនខ្មែរដែលមានការទទួលស្គាល់ច្រើនផងបានតែងកម្រងកំណាប់មួយដែលលោកឲ្យឈ្មោះសិភៅថា
សំឡេងសាឌីវកៅអ្វីបានទទួលអនិច្ចកម្មការពីពេលថ្មីថ្មីនេះតែសំឡេងសាឌីវរបស់លោកនៅតែដាស់ស្មារតីខ្មែរឲ្យនឹករលឹកកំណាបនឹកស្រណោះឧបករណ៍តន្ត្រីខ្មែរគេមរតកដូនតារបស់ខ្លួន